មនុស្សគ្រប់រូបមានសិទ្ធិចូលរួមក្នុងការដឹកនាំកិច្ចការសាធារណៈនៃប្រទេសរបស់ខ្លួនដោយផ្ទាល់ឬតាមរយៈតំណាងដែលជ្រើសរើសដោយសេរីមនុស្សគ្រប់រូបមានសិទ្ធិចូលរួមក្នុងការដឹកនាំកិច្ចការសាធារណៈឆន្ទៈនេះត្រូវសម្ដែងចេញតាមរយៈការបោះឆ្នោតទៀងទាត់តាមពេលកំណត់និងពិតប្រាកដ តែលក្ខខណ្ឌសកលស្មារតីភាពនិងសង្កត់ឬនីតិវិធីសមមូលដែលធានាសេរីភាពនៃការបោះឆ្នោត